សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube Borona RS79 Khalile គោលបំណងនៃខ្ញុំបង្កើត Channel នេះឡើងគឺដើម្បីចែករំលែកនិងបង្ហាញអំពីរថយន្តថ្មីថ្មីនិងមួយទឹកចែកជូនបងប្អូនបានទស្សនាដើម្បីជាប្រយោជន៍សម្រាប់បងប្អូនដែលមិនទាន់បាន Subscribe នៅ Channel របស់ខ្ញុំបាទសូមជួយចុចពីលពាក្យ Subscribe រួចចុចលឺសញ្ញារូបកណ្ដឹងហើយចុចពាក្យ All ដើម្បីតាមបានវីដេអូថ្មីៗបន្តទៀតសូមអរគុណ។